ស្ដីទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតដែលនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងបន្តបង្ហាញនៅការរៀនពាក្យជាភាសាខ្មែររបស់យើងជាបន្តទៅទៀតដែលនៅក្នុងថ្ងៃនេះខ្ញុំមានពាក្យចំនួន5ពាក្យជាបន្តនៅក្នុងការរៀនរបស់យើងក្នុងវគ្គទី3នេះអញ្ចឹងជាដំបូងនៅក្នុងការបង្ហាញនៅមេរៀនរបស់យើងក្នុងថ្ងៃនេះគឺយើងមករៀនអានពាក្យទាំង5ដែលយើងមានសម្រាប់ការរៀនរបស់យើងនៅក្នុងថ្ងៃនេះពាក្យទី1គឺពាក្យមជ្ឈដ្ឋានពាក្យមជ្ឈដ្ឋានអញ្ចឹងពាក្យដែលខ្ញុំកំពុងតែចង្អុលបង្ហាញនេះគឺពាក្យសម្រាប់សរសេរហើយពាក្យខាងនេះគឺជាពាក្យសម្រាប់អានតោះអញ្ចឹងយើងមកអានម្ដងទៀតពាក្យនេះអានថាមជ្ឈដ្ឋានមជ្ឈដ្ឋានពាក្យជាបន្តសហគមន៍សហគមន៍ពាក្យជាបន្តស្មារតីស្មារតីពាក្យជាបន្តទៅទៀតប្រតិបត្តិប្រតិបត្តិពាក្យចុងក្រោយពុទ្ធោវាទពុទ្ធោវាទអញ្ចឹងយើងមកអានពាក្យទាំង5នេះឡើងវិញមជ្ឈដ្ឋានសហគមន៍ស្មារតីប្រតិបត្តិពុទ្ធោវាទអញ្ចឹងក្រោយពីយើងចេះអាននៅពាក្យទាំង5ដែលយើងនឹងបង្ហាញនៅក្នុងថ្ងៃនេះហើយយើងបន្តចូលមកកាន់មេរៀនរបស់យើងគឺយើងមកយល់អំពីន័យរបស់ពាក្យនីមួយៗហើយយើងសាកល្បងយកពាក្យទាំងអស់នោះមកតែងទៅជាល្បះអញ្ចឹងយើងមកចូលពាក្យទី1របស់យើងគឺពាក្យមជ្ឈដ្ឋានមជ្ឈដ្ឋានថ្នាក់ពាក្យជានាមទីកន្លែងកណ្ដាលឬក៏មណ្ឌលកណ្ដាលអញ្ចឹងយើងអាចយកពាក្យមជ្ឈដ្ឋាននេះមកតែងទៅជាល្បះដូចជាមនុស្សម្នាក់មិនអាចរស់នៅតែឯងបានទេគឺត្រូវប្រស្រ័យជាមួយនឹងមជ្ឈដ្ឋានជុំវិញម្ដងទៀតមនុស្សម្នាក់មិនអាចរស់នៅតែឯងបានទេគឺត្រូវប្រស្រ័យជាមួយនឹងមជ្ឈដ្ឋានជុំវិញយើងចូលមកដល់ពាក្យជាបន្តគឺពាក្យថាសហគមន៍សហគមន៍សហគមន៍ថ្នាក់វាជានាមមានន័យថាការរស់នៅជាមួយគ្នាប្រជុំភូមិឬតំបន់អ្នកស្រុកប្រកបមុខរបរចូលគ្នាអញ្ចឹងយើងអាចយកពាក្យសហគមន៍នេះមកតែងជាល្បះបានដូចជានៅក្នុងសហគមន៍នេះប្រជាជនប្រកបរបរនេសាទត្រីអញ្ចឹងនៅក្នុងល្បះនេះគឺចង់មានន័យថាប្រជាជនដែលនៅក្នុងភូមិហ្នឹងគឺគាត់ភាគច្រើនប្រកបរបរជាអ្នកនេសាទត្រីព្រោះតែប្រជាជននៅតំបន់នោះរស់នៅក្បែរទន្លេក្បែរសមុទ្រឬក៏ក្បែរទឹកដូចជាស្ទឹងអីជាដើមអញ្ចឹងយើងចូលមកដល់ពាក្យយើងជាបន្តទៅទៀតគឺពាក្យស្មារតីស្មារតីស្មារតីថ្នាក់ពាក្យជានាមមានន័យថាសេចក្តីនឹកឃើញយើងអាចយកពាក្យស្មារតីនេះមកតែងជាល្បះបានដូចជាតារាមានស្មារតីភ្លឺស្វាងក្រោយពេលជាពីជំងឺមានន័យថាតារាពេលមុនគឺគាត់មានជំងឺស្មារតីគាត់មិននឹងណមិនអាចគិតអ្វីបានច្បាស់លាស់ឬក៏នឹកឃើញអ្វីដូចជាមនុស្សធម្មតាទេតែក្រោយពេលដែលគាត់ជាពីជំងឺស្មារតីរបស់គាត់គឺភ្លឺស្វាងឡើងវិញអាចធ្វើកិច្ចការអាចអានសៀវភៅអាចទៅរៀនបានជាធម្មតាយើងចូលមកដល់ពាក្យជាបន្តគឺពាក្យប្រតិបត្តិប្រតិបត្តិប្រតិបត្តិថ្នាក់ពាក្យជានាមឬក៏ជាកិរិយាសម្រាប់ពាក្យដែលថ្នាក់ពាក្យជានាមគឺមានន័យថាការប្រព្រឹត្តចំណែកឯថ្នាក់ពាក្យជាកិរិយាមានន័យថាកាន់ឬក៏ធ្វើតាមអញ្ចឹងយើងអាចយកពាក្យប្រតិបត្តិនេះមកតែងជាល្បះបានដូចជាកូនល្អប្រតិបត្តិតាមការណែនាំរបស់ឪពុកម្ដាយមានន័យថាអាចធ្វើជាកូនល្អយើងត្រូវតែធ្វើតាមការណែនាំរបស់ឪពុកម្ដាយយើងចូលមកដល់ពាក្យជាបន្តទៅទៀតគឺពាក្យពុទ្ធោវាទដែលជាពាក្យចុងក្រោយនៅក្នុងការរៀនមេរៀនរបស់យើងក្នុងថ្ងៃនេះពុទ្ធោវាទថ្នាក់ពាក្យជានាមគឺជាពាក្យទូន្មានរបស់ព្រះពុទ្ធអញ្ចឹងយើងអាចយកពាក្យពុទ្ធោវាទនេះយកមកតែងជាល្បះបានដូចជាពុទ្ធបរិស័ទពុទ្ធបរិស័ទគឺជាអ្នកដែលកាន់ដែលគោរពនៅសាសនារបស់ព្រះពុទ្ធគឺគោរពតាមពុទ្ធោវាទរបស់ព្រះពុទ្ធជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ការចូលមកមើលនៅវីដេអូរបស់ខ្ញុំហើយ
កុំភ្លេចចូលជួយ like និង follow នៅ page ដែលខ្ញុំបានបង្ហាញនេះស្រាប់អរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត